វាថារបបហ៊ុនសែនជារបបខុសច្បាប់មិនស្របច្បាប់រដ្ឋាភិបាលមិនស្របច្បាប់រដ្ឋសភាមិនស្របច្បាប់ព្រឹទ្ធសភាមិនស្របច្បាប់រដ្ឋាភិបាលរឹតតែមិនស្របច្បាប់អូខេអូចុះអាអង្គការសហប្រជាជាតិនឹងវាអត់ស្របច្បាប់ដែរអីបានជាវាមកទទួលស្គាល់កម្ពុជាអញសួរឲ្យដូចឆោតបែរឲ្យឆ្លើយបានអត់ហ่ะហ៎ហើយជួយឆ្លើយតិចមើលសុំពេលប្រហែលនាទីចុងក្រោយនេះដើម្បីឆ្លើយតបជាមួយនឹងគុំសក់មានបងប្អូនជាច្រើនតែងតែសំណូមពរឲ្យអង្គប្រុសប្រាយរបស់យើងសុំជួយឆ្លើយតបជាមួយនឹងអាកូនកឹមសុខនេះផងឥឡូវនេះយើងព្យាយាមឆ្លើយតបដល់បងប្អូនមិនបានស្ដាប់គួរឲ្យស្ដាយតាមការប៉ັດកឡោរបស់កឹមសុខនេះມັນកប់បីណាអង្គប្រុសប្រាជ្ញរបស់យើងឆ្លើយតបទេតកតងទៅនឹងជីវិតនយោបាយរបស់សំរងស៊ីកឹមសុខបងប្អូនអាចនៅចាំបានអាមួយជាប់គុកដោយសារតែមាត់របស់វាប្រពលលពូចប្រេះផ្ដាស់ហើយក៏បានរួចពីគុកហើយក៏រត់ភៀសខ្លួនទៅនៅឯបរទេសបាត់ឥឡូវនេះវាបានខ្លាចទៅជាវាក្មិនជាប្រចាំរបស់វចុអាស៊ីសេរីរបស់ VOA ហើយនឹងក៏ដូចជារបស់ The Cambodia Daily ហើយនេះខ្ញុំដកស្រង់បទសម្ភាសន៍របស់គឹមសុខហើយយើងចង់សាកល្បងមើលថាតើយើងកប់បីឆ្លើយតបនឹងបំភ្លឺជាមួយនឹងគឹមសុខហ្នឹងរបៀបមិនខ្លះកាប់ក៏និយាយច្រើនតែយើងមើលទៅវាអត់ប្រយោជន៍តែយើងចង់តបជាមួយនឹងគាត់កន្លែងនេះខ្លះណាឥឡូវសូមស្ដាប់បន្តិចនេះរបស់ពីញៀនដែលចេញមកដាក់ពង្រីកកងទ័ពដើម្បីកម្ចាត់គាត់ដែរបើគាត់មានទោសឧទាហរណ៍ថាត្រូវចាប់គាត់ដាក់ទៅបលី5នាក់ទៅ10នាក់ទៅទាំងជើងគាត់ទៅបាទទៅគាត់ទៅឬទៅឃុំក្នុងផ្ទះទៅតាមដែលគេចង់ដាក់ទៅតាមច្បាប់ទម្លាប់ទៅមកមិនមែនជាទួលនីតិរបស់តើជាទូទីរបស់ប៉ូលីសឬក៏នគរបាលជាតិបាទលោកកឹមសុខបាទសុំទោសដោយសារពេលវេលាយើងកាន់តែជ្រៀតទៅណាបាទឥឡូវខ្ញុំសូមបន្តសំណួរ1 2ទៅមុខទៀតហើយសូមលោកមានប្រសាសន៍ជ្រៀតបន្តទៀតបាទសំណួរបន្តមកទៀតនោះគឺថាលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលរបស់លោកស្របច្បាប់តែលោកប្រើអំណាចបំពេញមេត្រាជាច្រើនក្នុងរដ្ឋធម្មនុញ្ញតាមអំពើចិត្តរួមទាំងមិនអនុញ្ញាតឲ្យកងទ័ពស្ថិតក្នុងជាប្រតិភពហើយគ្មានស្ថាប័នណាហ៊ានក្អកតើពលរដ្ឋខ្មែរដែលទទួលយកការរំលោភរដ្ឋធម្មនុញ្ញដ៏ច្រើនអន្លើអញ្ចឹងមិនបាននោះគួរធ្វើបែបណាបាទខ្ញុំយល់ថាប្រជាពលរដ្ឋត្រៀមខ្លួនហើយត្រៀមខ្លួនដោយលោកសំរងស៊ីក៏និយាយមិនខុសទេវិញបន្តពុកជំនាញការផ្ខដោមែនទេវិជ្ជាពលរដ្ឋមិនចង់ផ្ដួលអ្នកណាទេបើតែចង់ឲ្យវិលទៅការបោះឆ្នោតត្រឹមត្រូវដើម្បីអនុវត្តសិទ្ធិរបស់គាត់បានបាទប៉ុន្តែមិនមែនតែពលរដ្ឋទេដែលអាចធ្វើបានមានន័យថាអ្វីក៏ដោយត្រូវការអ្នកដឹកនាំដូច្នេះហើយដូចខ្ញុំនិយាយតាមទៅវិញថាតើមនុស្សដែលគេទុកចិត្តដូចជាលោកសំរងស៊ីមិនដឹករំយុបាយដែលគេទុកចិត្តទៅគាត់មានយុទ្ធសាស្ត្រកម្រិតណាហើយគាត់ខ្លាហានក្នុងការទៅដឹកនាំចលនានយោបាយណាដែរបាទដូច្នេះបើជាអាចធ្វើបានលោកសំរងស៊ីក៏អាចធ្វើបានការប្រែប្រួលនឹងឆាប់ហើយបាទនេះជាយុបរបាទអរសូមអរគុណលោកកឹមសុខបាទកាលពីអតីតមុនសំណួរតទៅទៀតកាលពីអតីតមុនលោកហ៊ុនសែនក្នុងត្រង់ចំណុចកន្លែងនេះយុបមិញខ្ញុំក៏បានខមមិនចូលទៅក្នុងនេតិរបស់
Cambodia Daily នេះដែរចង់បញ្ជាក់ប្រាប់បងប្អូនថា Cambodia Daily នេះពីដើមមានផ្សាយមានទីតាំងនៅស្រុកខ្មែរឥឡូវនេះបានត្រូវភៀសខ្លួនចេញរត់ចេញពីទៅក្រៅប្រទេសបាត់ទៅហើយហើយពួកនេះមានចរិតអញ្ចឹងវាគឺជាប្រព័ន្ធឃោសនាមួយផ្ដាច់មុខរបស់សហរដ្ឋអាមេរិករបស់ប្រទេសយប់មិញនេះដល់វគ្គត្រង់ថាដែលគាត់ប្រើពាក្យថាជារដ្ឋាភិបាលមិនស្របច្បាប់ខ្ញុំក៏បានសរសេរខមមិនមួយដើម្បីឲ្យគាត់អានដើម្បីឲ្យគាត់ឆ្លើយទៅឲ្យសួរទៅអាកឹមសុកហ្នឹងអាកូនកឹមសុកហ្នឹងខ្ញុំបានខមមិនថាអញ្ចែអស់លោកទាំងអស់គ្នាមួយម៉ាត់ណាក៏ចេះតែថារដ្ឋាភិបាលសពថ្ងៃនេះជារដ្ឋាភិបាលមិនស្របច្បាប់រាប់ទាំងសំរាំងស៊ីផងមួយម៉ាត់ណាក៏តែងតែពោលថារដ្ឋាភិបាលបច្ចុប្បន្នរដ្ឋាភិបាលរបស់លោកហ៊ុនសែនជារដ្ឋាភិបាលមិនស្របច្បាប់បើអញ្ចឹងខ្ញុំក៏សួរថាតើហេតុដូចម្ដេចបានជាអង្គការសហប្រជាជាតិគេមិនដកអាសនៈរបស់ប្រទេសកម្ពុជាកវាត់ចោលទៅម្ដងទៀតខ្ញុំបានសួរថាទាំងសំរាំងស៊ីទាំងអស់លោកសុទ្ធតែបានស្រែកតេះដៀលថារដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយការបោះឆ្នោតឆ្នាំ2018ថាកើតឡើងដោយគ្មានស្របច្បាប់តើមិនស្របច្បាប់បានន័យថាខុសច្បាប់អូខេអញ្ចឹងយើងសួរថាហេតុដូចម្ដេចបានជាអង្គការសហប្រជាជាតិគេមិនដកអាសនៈកម្ពុជាបច្ចុប្បន្ននេះក្រវត់ចោលទៅហេតុដូចម្ដេចបានជាអង្គការសហប្រជាជាតិនៅតែទទួលស្គាល់រាជរដ្ឋាពិបាលកម្ពុជាដដែលតើសំណួររបស់អង្គប្រប្រាជរបស់យើងត្រឹមត្រូវដែរឬទេ Logic ដែរអត់តែគួរឲ្យសោកស្ដាយដោយពួកអាចឆ្កែទាំងពីរប្រាណនេះទាំងពីរក្បាលនេះវាមើលរំលងហើយវាក៏មិនសួរវាក៏មិនអានខមមិនរបស់ខ្ញុំខ្ញុំចង់ឲ្យអស់លោកប្រឆាំងទាំងឡាយដែលនៅក្រៅស្រុកអាសូនតារាក្ដីអាឡុងក្ដីអាណាក៏ដោយរួមទាំងឯងជាអៀងឬសំទាំងស៊ីលោកឯងឆ្លើយនឹងសំណួរខ្ញុំផងបានដែរទេអាចជន់ចាត់បុតក៏ដោយផ្ញើសំណួរនេះទៅអាគឹមសុខហើយឆ្លើយផងបើសិនជាឯងតាំងខ្លួនតើឯងគៀជាបណ្ឌិតជាអ្នកវិភាគឯករាជ្យអញសួរនេះគឺសួរក្នុងសំណួរមួយដល់ឯករាជ្យដែរមែនឬមួយក៏មែនបើមិនអញ្ចឹងបងប្អូនខ្មែរមិនអាចអស់មន្ទិលសង្ស័យឡើយវាថារបបហ៊ុនសែនជារបបខុសច្បាប់មិនស្របច្បាប់រដ្ឋាភិបាលមិនស្របច្បាប់រដ្ឋសភាមិនស្របច្បាប់ព្រឹទ្ធសភាមិនស្របច្បាប់រដ្ឋាភិបាលរឹតតែមិនស្របច្បាប់អូខេហូចអាអង្គការសហប្រជាជាតិនឹងវាអត់ស្របច្បាប់ដែរអីបានជាវាមកទទួលស្គាល់កម្ពុជាអញសួរឲ្យដូចឆោតបែរឲ្យឆ្លើយបានអត់ហ่ะហ៎ហើយជួយឆ្លើយតិចមើល